លោកអ្នកនាងជាទីមេត្រីថ្មីទៀតហើយចូលផ្ទះពួកម៉ាក់ណោមគ្នាស៊ីចេកអស់មួយស្នត់បាយជាត្រូវម្ដាយពួកម៉ាក់បដងប៉ូលីសតែសំណងចាតើមកពីមូលហេតុអ្វីឲ្យច្បាស់នោះឥឡូវយើងតាមដើនព័ត៌មានលម្អិតទាំងអស់គ្នាកាលពីថ្ងៃទី8ខែធ្នូកន្លងទៅនេះមានរឿងរ៉ាវមួយកំពុងបង្កឲ្យផ្ទុសការចាប់អរំ និងរិះគុនពេញបណ្ដាញសង្គមដោយមានក្មែងសះសាលាមួយក្រុមបានចូលផ្ទះមិត្តភ័ក្ដិនិងបាននាំគ្នាញ៉ាំចេករបស់មະដាយមិត្តភ័ក្ដិអស់មួយស្និតក្រោយមកស្រាប់តែត្រូវបានប៉ូលីសចុះខ្វាត់ខ្លួនដល់ផ្ទះរឿះរាងមួយនេះបានកើតឡើងតាំងពីខែតក្កានៃខេត្តបរិរាមប្រទេសថៃដោយដើមហេតុមានក្មែងប្រុសសះសាលាមួយក្រុមអាយុប្រមាណជា7ទៅ12ឆ្នាំក្នុងនោះមានកូនមួយចាស់ចេកផង បាននាំគ្នាចូលផ្ទះមួយកន្លែងរួយក៏បាននាំគ្នាហូបផ្លែចេកនៅទីនោះអស់មួយស្នត់ស្រាប់តែរំលងបានប៉ុន្មានថ្ងៃស្ត្រីជាម្ចាស់ផ្ទះក៏បានប្រមូលហើក្មែងទាំងពាក្យពណ៌8ညមកដល់ផ្ទះរបស់ខ្លួនដើម្បីសាកសួរដោយអះអាងថាខ្លួនបានបាត់បង់ទ្រព្យសម្បត្តិខ្មែងខ្មែងមួយក្រុមនោះដោយមាន គូនប្រុសម្នាក់របស់ស្រ្តីជាម្ចាស់ផ្ទះផងនោះបានសារភាពថាពួកខ្លួនបានចូលមកក្នុងផ្ទះបាយនេះបិទប្រកັດមែនព្រោះជាផ្ទះបាយនៅកណ្ដាលវិលគ្មានអ្វីបិទបាំងហើយក៏មិនបានយកទ្រពរបស់អ្វីដែរគ្រាន់តែនាំគ្នាញ៉ាំចេកអស់មួយស្និតតែប៉ុណ្ណោះយ៉ាងណាមិញរំលងបានប្រមាណថ្ងៃបន្តមកទៀតក៏មានប៉ូលីសចូលទៅដល់ផ្ទះគ្នាគ្នាទាំងនោះព្រមទាំងចោតប្រក័ណ្ឌពិបត្តិរួមគ្នាចូលលុកលុយផ្ទះនឹងធ្វើឲ្យបាត់របស់ទ្រព អណាវជាบาลរបស់ក្មេងៗក៏បានឡើងទៅដល់ប៉ូលីសហើយត្រូវខាងមជ្ឈះផ្ទះទៀមទៀសសំណងក្នុងម្នាក់2000បាតដែលស្មើនឹងជាង50ដុល្លារថែមទាំងគម្រាមប្តឹងទៅលើថែមទៀតបើមិនព្រមឲ្យសំណងនេះ។ដោយឡែកខាងមជ្ឈះផ្ទះបានឲ្យដឹងថាខ្លួនតែងតែត្រូវគេចូលមករំខានរុករើនៅក្នុងផ្ទះរហូត។ដោយរោគមុខមិនឃើញឡើយតើបតែលើកនេះចាប់មុខសញ្ញាបានក៏ប្តឹងចោតប្រកັນតែម្ដងទៅ។ យ៉ាងនេះគឺជារឿងរ៉ាវមួយប៉ិតកាត់ឡើងនៅក្នុងប្រទេសថៃដោយសារតែក្មេងៗតូច8នាក់គឺពួកគាត់បានចូលហូបចេកមួយស្និតនៅក្នុងផ្ទះរបស់មិត្តភ័ក្តិរបស់ខ្លួនបែរជាត្រូវបានម្ដាយមិត្តភ័ក្តិបដិងពីបាត់ចូលលុកលុយក្នុងផ្ទះធ្វើឲ្យបាត់របស់ទ្របគេថែមទៀតផងរឿងនេះធ្វើឲ្យមហាជនថៃគឺខឹងសម្បាមែនតេនក៏នាំគ្នាខមិននៅក្នុងបណ្ដាញសង្គមប្រងព្រាត ជាអរគុណច្រើនព្រមទាំងអស់គ្នាតេតោងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា